ញយល់សែកោអត់អញថាមើលឯងជ្រុលបង្ហោះបង្ហោះឲ្យផុតពីដីហើយបង្ហោះនៅជាប់ដីតែបង្ហោះស្អីអាញ៉ាហ្នឹងឯងអូម៉ាអើម៉ាហ៎វ៉ាចៅវិធានាយ៉ាពាក់ធ្វើអីអាអានេះអាគេអាកោតាំងពីស្កែអញងាប់ទៅហ្នឹងបានអញលំឡងអញផឹកស៊ីណាអែមើលមើលខាងឲ្យកណ្ដឹងថ្មីឯងថៃថៃគេប្លែកអីឡាតោបងប្អូនឲ្យចូលពេទ្យម៉ែនេះម៉ែអញឲ្យអញទៅយាមត្រង់ជ្រូកអញលួចជ្រូកលក់បីអញក៏ហក់គាត់ថាកដោពួមអើកដោពួមជ្រូករួចទេម៉ែឯងក៏ភ្លើមឯងកូនប្លាញ់មកឲ្យបានល្អ10ពិន្ទុហ៎ប្លាញ់ដូចគ្នាទេអាឯងឲ្យមកយកវិញហើយសាមាអញផឹកអើមកអញរត់ដល់អញទៅផឹកស្រាស្វឹងអញទៅចូលត្រាំទឹកពីងហ៎អាស្វឹងអញចូលត្រាំទឹកពីងហ៎ស្អីអាយុមិនអើមើអញថាំងផឹកស្វឹងហ្នឹងទៅចូលត្រាំទឹកពីងទៀតហើយដឹងឲ្យអញចាប់បានពស់វែងបបណាមកគូអាយ៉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 ាស្ងោគាត់យកមែនទេគាត់យកទៅប្រង់ពីងចាក់ទឹកចេញអត់ដាក់ប្រវៃក្នុងពីងហ្នឹងគេគ្របឡើងចិត្តអញយប់ឡើងអញមកអញឆ្ងោមចំមិនក៏ឲ្យអញគ្របពីងនឹងចឹងអត់ទៅបើខ្វែកចូលមកត្រាំទៀតមានទឹកដែរអូហាតែគ្របហើយអញហាណាអីយល់អញអញមានរឿងមកអញទេបងអីគេថ្ងៃមុនអើហើយមើលលេងដឹងអាពីណាគេមកលុបអីពីក្រោយឲ្យមើលយូស្ដាយអើយស្ដាយស្ដាយអីស្ដាយមិនបានអរគុណវាហ្នឹងអញឯងប្រាយរងថ្ងៃអញអាជីវកម្មជាមួយក្បាលអញតើអញប្រាប់ឯងបើសិនគេវាយបាន10ធ្នេ10ធ្នេអញទាលុយអញអញបាន100,000មកតែ10,000ណាដល់ពេលអញយកមកដេកអស់តែ50,000សល់50,000ចាយវាចឹងហ្នឹងឯងហ្នឹងឯងតែនិយាយរឿងដេកចឹងថ្ងៃមុនឯងមើលអញអញផឹកស្វឹងអាផឹកស្វឹងមួយឯងហើយហ្នឹងឡងដាបហ្នឹងអញទៅឲ្យរួមរួមអញទៅរួមអញរួមលោរឿងគេបងហើយដឹងស្អប់ហ្នឹងអញតែនេះអញលួចវាយគេអើហើយអញលួចវាយគេរត់អញពឹងលើជើងអញដល់ពីរជើងឯឡានណារត់បានលឿនឯងអញក៏វាយគេផាត់ផាត់គ្រីគេមកឈុលពាត់ចិត្តដល់លីងអញអាងលើជើងអញដែរដឹងឡៃណាអញខ្លួនអានោះងឹតងឹតអញទៅវ៉ាវអ្ហ៎បងម៉ានេះវាយអញមិនត្រូវឯងរត់មិនទាន់ឯងលឿនរត់លឿនអត់ទេអញរត់ទៅបុកដើមហត់ស្លប់ណាបងណាវាយអញអញអារឿងវាយគេចឹងដែរថ្ងៃមុនឲ្យមើលលេងអញផ្ងោររួមរួមចឹងដឹងគ្នារៀបមកផ្នែក4 5នាក់វាយអញទុបដឹកទុបដឹកទុបដឹករត់បាត់អស់លីងអញខំនឹងរាប់ឯណាមិនបានណាលេងតោដើមចេញមកជុងយ៉ាងទាត់ទាត់ទាត់ដើមចេញអើដើមចេញមិនមែនដើមចេញណាអញទាត់នោះហើយដើមស្វាយមិនដឹងអាណាយកធឿងចេញមកដាក់កើលដើមស្វាយអាឆ្ងល់អាយចាយអាយឯងអញត្រឡប់អញតែអញស្វងអញជិះម៉ូតូអញ្ចឹងតាណាវ៉ាម៉ូតូអញគឺអត់បានតាមជិះតាមធាក់ហ្មងតាមមកអាពូជិះជិះលាក់អារុះគ្នាពីរនាក់មកជិះវ៉ាញ់វ៉ាវវ៉ាវវ៉ាវអញតាមវ៉ាវវ៉ាវអញត្រឡប់ជិតវាអញធៀជើងធាក់ចំពួកអានឹងពួកតាក់តាក់ឆ្កែតាក់ឆ្កែវាមានអាប្រាប់តាក់កោឆ្កែហ្នឹងវាមានណាពួកតាក់ជើងអញអស់2គីឡូដែរគេវាអត់គេអាចខ្យៅក្រឡូខ្យៅអញនិយាយនឹងវ៉ាអញ្ចឹងណាឯងនិយាយនឹងវ៉ាអញ្ចឹងនិយាយទេអញអញធម្មតាអញតើតាជីអាពេលងេចងេចអញចេះអញជីដើមមើលស្រីស្រីហ៎តែគេនៅជុំជុំអញធ្វើអីអញទៅពេចនេះតែគេធ្វើដាក់អញទេអីទៅដាក់អញអញងាករហូតដាក់ជីងាកងាកមកផ្លិចមើលទៅមុខអាមើលងាកខ្វាប់កងនៅមកភូកាត់មុខកាត់មុខអញឆ្លាតដាក់ប្លែងម៉ូតូឲ្យចូលឡានចូលតាក៏មកចូលឡានអញលូតផ្លោយគោសាហាវចូលឡានកាន់ក្នុងខ្ទេចឯងអញលូតផ្លោយទៅចូលឆ្នាំងបបគេពុកទួអូយ៉ាឥឡូវដល់ទៅតរផឹកនៅហាងអ្ហ៎តរផឹកមកកន្លែងនេះអ្ហ៎
ទឹកអញតាចង់ទៅយ៉ាំមកតែអញបើកម៉ូតូមកអេទុកចិត្តពួកឯងបើកអត់ទៅឲ្យអញបើកអញបើកអញបើកឯងបើកអញបើកអញមាសច្រើនជាងអេអត់ឯងកុំបើកអញអ្នកបើកអញស្គាល់លេខទូរស័ព្ទអាចារ្យរត់ខ្មោចច្រើនជាងឯងអត់ទេអញបើកអញថាអាណាបងឯងអើអញពេតអានេះឯងកាន់ដល់ថាអញបើកអើឯងពេតអើឯងអាចារ្យរត់ខ្មោចអើអញមកអញមកអញបើកអញចេះមកអញជិះពីមុខឯងចាឯងតាមឯងណាស់ឯបាអញថាឯងមិនសូវជិះបង្ហោះទេអញអញឃើញហើយឯងផ្លូវកោងកោងឯងអត់ដាច់ទេឯបាជិះពីមុខឯងមកយកអត់ចោលទេឯណាបាណាបាសាមអញអញបើកណាអញទៅលេងទៅឌូខ្ទិញតោគេអញដឹងទេវើយឲ្យមកឲ្យមកនេះហេបាទៅណាទៀតឯងកូនបន្តភីអើអេឯងលើកជើងអត់មើលទេអាយកតាមកក្រោយមើលផងនេះសង្វឹងហើយដេកសិនទៅកូនអើយទៅឯណាទៀតអើឯងមែនអើអញអើឯងទូចមែនណាឯងធោះអាខ្លាំងពេកស្រុញហីមែននេះគាត់កាត់បានទៅឆ្មាហីអើឯងទៅឆ្មាទេប្រាប់អើឯងដើរស្រួលទៅឯងដើរជន់សម្រាប់សិនទៅចាំស្វាងចាំទៅទៀតអើឯងខំផឹកទៅកលងគេលើកកិត្តិយសកូនអើអេអើបញ្ញត្តិទៅវត្តឲ្យមើលផ្ទះណាហើយរុញហើយអូអើមកដល់ក្រឹតអូយឲ្យត្រឡប់ឲ្យអើឯងមើលឲ្យឯងម៉ាវិញចឹងដាប់អីសំដីអើហាមកវិញអត់ទៅហ៎ឲ្យឯងមើលឲ្យខ្ញុំស្វាងខ្ញុំដឹងទៅឲ្យនៅមើលផ្ទះសិនឲ្យទៅវត្តសិនទៅឲ្យឯងចាស់ដល់ចងគ្នាចោលទៅថៃគេលោកអ៊ំលោកអ៊ំលោកប្រមឯងគិតទៅយូរឆាប់គង់បានដុតកូនឯងទេអូយកូនឲ្យកូនឯងមិនបង្ហមអើយវាចឹងអាក្មេងឥឡូវនិយាយអត់ស្ដាប់ទេប្រាប់ថាឲ្យស្រវឹងទៅឲ្យសម្រាកចាំស្វាងចាំទៅកើតទេវាកាត់ឯងពីក្មេងចឹងហ៎ប្រតោហ្មិចរត់ទៅវត្តតិចសិនប្រគ្រោះជាមួយលោកអូភ្លេចចាក់សោវៃអត់មានណានៅកូនក៏អត់នៅអូភ្លេចសោបាក់ទៀតនៅណាបាយទៅអត់រត់ទៅវត្តតិចសិនតាស្រួលអូនដាក់មកបងណែណែជួយដកមើលខាត់ផ្លូវខ្ញុំទៅយកក្អីផងមើលយេរៀបនេះរៀបអត់ចេះមើលផ្លូវទេនិយាយបែកនេះចាស់ហើយធ្វើអីចាស់ហើយធ្វើសំដីលយទៀតតោះបងជូនអីវ៉ាន់មកទៀតតាអូនអាកូនកដោនឹងដាក់អត់ជាប់ទៀតម៉ែណាត់ណាត់ណាត់នេះពងទាកូនពងទាកូនអាពងទាកូនទៀតឯងអែមថ្ងៃនេះធ្វើឡើងពេញកធនថ្ងៃនេះជប់យកមកទៀតអត់បងនេះយូរស្រួលតិចមែនក្តៅអត់កូនក្តៅក្តៅអូនទឹកនេះអូយបំសាបំសាបំសាអាមិនតែពងសក់ក្បាលអាន
វិញមិនអត់ស្គាល់ក្បាលអញទេអូនជួយក្របយើងលក់ផ្លូវចឹងយើងត្រូវចេះអនាម័យណាម៉ាម៉ែហេម៉ែខំមិនមកគេមើលមិនឃើញហេហេថៃអាម៉េចនៅក្នុងតដាក់នៅក្នុងគេមើលឃើញណាអូនទៅរៀបដាក់នៅក្នុងកូនដាក់ចិត្តនោះចិត្តមកជួយលើកម៉ែអេមីងាមីងឯងលក់អស់មកខិតមុខម៉ាងម៉ាងខ្ញុំមកមីងអ่าយើងរស់ស៊ីដូចគ្នាយើងចេះអាសូនអ្នកលក់ដូចគ្នាផងហើយចាំបងណាមិនក៏មិនអស់មកមុខដែរមកហើយចុះទៅស្អីឆ្កល់ដែរផ្លូវខ្នល់សោះនឹងទៅស្អីនាងឯងអេបើមីងឯងខិតបានខ្ញុំក៏ខិតបានណាខ្ញុំក៏ខិតបានណាយីខិតទៅឯងគេខួតមកបងស្អីគេខិតទៀតមកខិតទៀតអាខិតទៀតអឺតបខិតទៀតខ្នល់ពេកប្រយ័ត្នតិចទៀតដែរអស្មៃគ្នាតិចទៀតដែរស្អីគេខិតតែជិះខណ្ណាមានហ្នឹងហើយជិះធំណាស់តិចទៀតឡានបានហើយបាច់មាត់ទេម៉ែតិចទៀតខិតដល់កដាក្រោះឡានបុកងាប់ឡូវហើយចាំមកពីណាមុនគេម៉ែលើកតិចទៀតមកដាក់កៅអីឲ្យស្រួលមើលមកមីងាធំណាស់បានហើយមីអឺជិះខណ្ណល់ហ្មងមីងាធំណាស់បានហើយមីប្រយ័ត្នទៅតិចឡានពេទ្យមកមិនទាន់ណែហើយស្អីឡានពេទ្យអាណាឈឺមានឡានពេទ្យសាធារណៈគេចង់ទៅមកជារឿងរបស់គេអ្នកចាស់ខ្លះអ្នកហើយចាំមកចាំស្អីមិនក៏មកលើកឡានថែទៀតមកអេគេចាំលោកអញហិចាំមកលោកអេគេខ្ជិលលោកខ្ជិលទេចាច់អីមកមកបងឯងខ្លាំងដូចតើទៅមកខ្លាំងអីតើគេមិនចាក់ខ្លាំងអេចាំលក់ស្អីលក់ទៅក៏ទៅស្អីក៏ដាក់ចិត្តដៃគេពេកអើកាលក៏ដៃគេពេកជុំជុំប្រមាណមកជុំអើមកទៅមុខវាក់នេះស្អីសិនណាផឹកតិចសិនហើយហៀហៀអាថាគេមើលមិនឃើញអាប៉ាអាហៀអែមអែមបាយមកអែមជាប់មាត់អើយបតែអារាមម៉ោង5ងាចស៊ីប្រអែមហៀហូបបងអានបងហូបប្រអែមហ៎ណែស្លេកចាណែណែម៉ាក់ម៉ាក់បិទបិទតោសិនពូម៉ាអែមហ៎ហើយបិទតិចទៅងាប់អញអើយចាំធ្វើឲ្យស្អីអានេះមួយចានម៉ានេះអានេះមួយចាន1000អាអានេះមួយចានហ្នឹងឯង5ថ្នៃអូយអូនឯងលក់ចឹងណាគេតិចអើអេមកនេះមកនេះមកម៉ាក់ហូបអីបងទៀតគូតែលក់អីខ្លះហ្នឹងណែបងទៀតអានេះមកវែកបានមកវែកបានអានេះមកវែក3ថ្នៃខ្លៃអើយវិញឈឺអើម៉ាក់មកវែកហេហូបបងអានហេលក់លក់អីខ្លះលក់អីខ្លះមានសាច់គោអាំងមានពងមានអាពងល្អមានអាបែកហូបអាល្អហីហូបអាបែកងាបងអេអាល្អហីបើខ្ញុំចាំមានមិស្រាអីផឹកខ្លះអូសាអីត្រាំមើមយិនសិន2000ឆ្នាំលើកបតោលើកបតោដាក់ខិតទៅមុខទេវាទៅជើងបាទបាទដាក់ទៅមានអីខ្នល់ជាតិតាបងអើយដាក់ខិតទៅមុខចឹងទៅឲ្យវាស្លាស់ផ្លូវបងអឺយិនសិន2000ឆ្នាំហ្នឹងអានឹងយិនសិនស្អីគេចាមើមស្អីអូយកមកវិថៃហ្វុងអូវិថៃហ្វុងផឹកមើមពេកគួរយើងហ្នឹងងាប់ថៃហ្វុងអូថៃទិញបាតែពេកគួរនេះពេកគួរទឹកចុះចុះនេះស្អីគេនេះស្អីគេអូអានឹងពោះវែកហាពោះវែកតាពោះវែកមកកែវពោះវែកហេស្អីខ្មៅខ្មៅចាខ្មៅខ្មៅស្អីគេអានេះពោះវែកអានេះអានេះអស្អីគេខ្សាដំរីអាចឹងអាខ្មៅនោះអាខ្មៅនេះកូនកដៅអូបាអូយតែស្រាណាគេធាំកដៅកដៅសកដៅសមិនខ្មៅអូយអាគេយកទៅកំឡោហេកែម៉ែកដឹងហ្នឹងម៉េចហ្នឹងមើលថាចូលផកផកមកហេតើឯងផ្លូវមកវាលមិនមានជីម៉ៃយកអីឲ្យខ្ញុំអង្គុយទុកម៉ូតូចឹងណាជីកើតអើអើយត្រង់តាអើយដឹងខ្យល់អីមែនធ្វើបាបតាមែនតានេះអត់របៀបមិនទេកាលអញពីអាយុ7ដងបាត់រួយវាអាចដេកទេនេះហូចណែហូបអែមទេតាតាងអែមទេ
អត់ទេតែកម្លាំងហូបតាពងទាណែចេះម៉េចចាហិចនាំគ្នាមកលក់អីនៅផ្លូវខ្នល់អញ្ចឹងណាប្រយ័ត្នមានគ្រោះថ្នាក់ណាហេចោចចូលទៅស្អីតាឯងទៅស្អីតាឯងគេលក់ផ្លូវខ្នល់ហ្នឹងគេទៅស្អីតាឯងដីតាឯងអីមែនដីខ្ញុំទេគ្រាន់តែប្រាប់ឲ្យលោកកំកណោឡានអីមកជ្រុលចកោតឯបុកមានគ្រោះថ្នាក់ផ្លូវតាឯងហេចោះជីអត់ចេះមើលទេចោះហាឃើញគេលក់ដែរអត់ចេះមើលទេហេលោកគ្នាស្វាំងអីចឹងទៅដូចអ្នកអង្គុយហូបចឹងទៅប៉ះពាល់អីចឹងវាមានរឿងអូប៉ះខ្ញុំមិនភ្លើទេសងតែប៉ះសងចឹងហ្មងណែតាតាទុកជីវិតតទៅអនាគតទៅផ្លូវសាធារណៈអីនេះជិះទៅនេះហេតុអីកើតឡើងឈ្លោះមួយតាណាមកធោះរឿងអីនេះម៉េចបាទពុកស្អីទេអេគ្រាន់តែប្រាប់ដូចម្នាងពីរអ្នកនោះចឹងក៏ដោយណាណាខ្ញុំមកយកអស់ស្អែកមកធន់ទន់ណាច់តាចានផងមកពីតាឯងហ្នឹងមកកំពុងអែមខ្ញុំគេខ្ញុំគ្រាន់តែប្រាប់ណាណែតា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 ខ្ញុំសួរបាត់ផ្លូវតាឯងណាទេមិនផ្លូវខ្ញុំទេក៏ប៉ុន្តែខ្ញុំវៀងទៅវៀងខាងនោះទៅជីទៅវៀងខាងនោះទៅកន្លែងខ្ញុំលក់ដូរហើយយើងលើកចូលណែហើយលក់ដូរនៅផ្លូវហើយហើយនេះទុកម៉ូតូផ្លូវចឹងគ្រាស្វឹងជិះមកបុកទៅវាមិនវាធោះឆ្នាក់ទាំងអស់គ្នាទេធោះឆ្នាក់គេបងលុយអាបងលុយអុយចៅឯងហ្នឹងគិតថាបងលុយហ្នឹងល្អណាស់ទៅគ្រោះឆ្នាក់ដល់ជីវិតហ្នឹងអាយចុះចាក់តែចុះដាក់ធមីអីហ្នឹងហេក្មេងមិនព្រមខ្ញុំឆាក់ងាប់ហេនេះតែឯងអត់ដឹងអត់រត់អត់ជុំហេសាច់ឈាមនេះអាអ៊ំរត់ដល់ជុំទេគេលោកក្មួយហ្នឹងងាប់មុនអ៊ំអាងាប់សោះហ្នឹងដុតសក់ខ្មៅទៅងាយទេអ៊ំណែខ្ញុំខ្ញុំគุยហ្នឹងខ្ញុំផឹកស៊ីគุยហ្នឹងម៉ូតូឡានគេមកវូទៅវូមកវូទៅវូមកវាលហើយមិនចាពួកម៉ាអាពួកម៉ែនិយាយមិនត្រូវអាវាវាវាហេឡូវាមិនលហើយអីមកប៉ាំងទៅភ្លឹងទៅអាប៉ាំងភ្លឹងជីវិតគេដែរជីវិតតាឯងអីហេគ្រាន់តែប្រាប់យកតបុនទេចំណាស់ហ្នឹងមកអាអំទៅវត្តអាវត្តទៅវត្តទៅមកជិះបុនជិះតាមគេគ្រាន់តែប្រាប់ណែអញពៀនារីដែរណែយ៉ាប់កុំឲ្យចងចេះបងឯងស្ដីឲ្យអំធ្វើអីអំគាត់ចាស់ហើយបងឯងធ្វើចឹងវាមិនសមទេវាមិនសមទេមកតែមកយមកហ្នឹងអីគ្រាន់តែលាត់ទៅនោមឯងឯងនិយាយបានល្អគ្រាន់តែប្រាប់ឲ្យខុសណែណែក្មួយអេអំឲ្យតាខឹងណាលីសឡុងចូលខ្លួនណែអាចម៉ួយអីនេះកន្លងចេញឡើងណាគ្រាន់តែប្រាប់ចឹងទៅកលខិតក្រោយតិចទៅយើងលក់ដូរតាមផ្លូវតាតែឯងផ្ញើយាយសិនអីអត់ទេប្រញាប់ទៅវត្តណាមនាងអាអង្គុយខិតមកខាងនេះមកហៀមកអង្គុយខិតមកនេះមកនេះណាណាបងឯងមកចាស់ហ្នឹងឯងយូរមកទៀតអង្គុយនេះមកពងញ៉ែមកឯងឃើញប្រវៃស្បាត់មកតែឯងមួយហ្នឹងណាឆ្ងាយលឹកបាច់លឹកបាច់ហ្នឹងហៀហេអាមួយនេះមកហៀអាលេមកលេអីហ៎ពេកមកជិះមិនមកក្មៃ
ឈរប្រាប់ខ្ញុំអត់ទេលោកឯងជួយវាប្រាប់ខ្លួនឯងទៅលោកឯងទៅចង់ឲ្យមិនដូចទេអេងាត់ណែណែស្ដាប់ខ្ញុំទេសិនហើយចែកញ៉ាំមានកូនមានកូនតូចតាចឹងចែកមិនចេះមើលកូនឲ្យកូនរត់ប្រសេះផ្សាយតាមខ្នងណាជិះមើលម៉ូតូចាំមើលកូនចែកវាមានរត់ប្រសេះផ្សាយទៅវាលេងតែខ្លាំងណាអើលេងខ្លាំងហ្នឹងហើយបើគេមកដល់ចុះខ្មែងវារត់ប្រសេះផ្សាយទៅក៏យ៉ាងមើលអាអត់ទៅមើលគាត់ទៅមិនដល់មិនមើលហើយមិញឯងលក់លក់តែទៅក្តីមុខតែមិញឯងទៅមិញឯងលក់ឲ្យមកដល់ចាំខ្នងលក់ដល់មុខនេះអាណាគេមើលឃើញមកលក់ឈប់ឈប់ឈប់សួរចាឯងម្នាក់ម៉ែកូនហ្នឹងមកជីវិតហ្នឹងងាប់ប្រមាណដងឯងឆ្លើយកំឆ្លើយណែចែគេឲ្យលក់ណាចាប់ពីចំណៃខ្នល់មកពីអាក់ទ្រូងផ្លូវមកកណ្ដឹងខាងខាងដីខាងចំណៃខ្នល់30ម៉ែត្រទៅចែកមកលក់ដល់លើផ្លូវហ៎ខ្លះដាក់ម៉ូតូទៅតឹងពេញផ្លូវគេទៀតរស៊ីរស៊ីរស៊ីទៀតចែកទៅមកហ្នឹងមែនមែនមកហូបតាហុយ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 មានរឿងអីកូនមានរឿងអីអាយកាប់អើយចាទៀតកូនតែឲ្យកងហ្នឹងអីមិនដឹងកូនអត់អីទេបាត់លក់លក់បុកកូនគេហ៎បុកកូនខ្ញុំនេះកូនតែឯងមកទៅមើលចៅខ្ញុំហ៎ចៃមើលកូនក្មេងមករត់ញ៉ៃឲ្យពេញខ្លួនចៃក្មេងនេះគេមិនរត់លេងហេយាយហេកូនយាយឯងឃើញតូចគេមកមិនហោះខ្ញុំនេះតែពីរនាក់បងខ្ញុំឯងពួកឯងជិះមកបងខ្ញុំធ្វើអីអើខ្លាចឲ្យលេងតាមខ្នោតខ្ញុំលេងបងខ្ញុំនិយាយផងហេនរនេះយាយអត់លេងឲ្យខ្ញុំនិយាយផងយាយជួតជើងនេះចង់វល់ហេហើយចាំណាផងក្រោយឃើញចាំណាណាស្ដាប់ខ្ញុំណាខ្ញុំប្រាប់ហើយយាយតយអត់ស្ដាប់ខ្ញុំទេខ្ញុំនិយាយដែរនឹងអ៊ំថាកុំឲ្យលក់ចើមខ្នល់ណាលើខ្នល់ហ្នឹងវាប៉ះពាល់ឃើញឯងជិះម៉ូតូមកវាប៉ះពៀគ្នាចឹងហ្នឹងគ្រាន់តែគ្រោះថ្នាក់បន្តិចតួចហ៎ដល់អាយុជីវិតទៅគិតអាម៉េចទី1យើងកុំលក់នៅខ្នល់ចឹងណាចាអ៊ំលក់ចោលទៅក្នុងក្នុងទៅទៅក្នុងទៅវាអត់គ្រោះថ្នាក់អាពៀបានចាំពេលបើកបោចឹងពេលណាអ្នកគេជិះមកគេស្រវឹងគេអត់ដឹងវាវាយវាយមកអញ្ចឹងហូបនៅតាមចៅខ្នល់ហ្នឹងចឹងស្វឹងណាដែរហែងស្វឹងហ្នឹងណែខ្ញុំស្វឹងហ្នឹងខ្ញុំគិតថាលក់អញ្ចឹងហើយគេមើលឃើញលក់ឆាប់ដាច់អើយកុំឆាប់ដាច់យើងហ្នឹងឯងនៅផឹកទៀតដើរមើលឯគេនេះណែឥឡូវស្ដាប់ខ្ញុំណាណែនិយាយតយក៏អញ្ចឹងដែរណែនាងញងកុំបដោយកូនតូចដោយកូនតូចតាចអីរត់លេងបលែងគ្នាតាមខ្នល់សាធារណៈអញ្ចឹងឃើញទេមានគ្រោះថ្នាក់អញ្ចឹងចង់លេងណាទៅលេងនៅក្រោយឲ្យផត់ទៅចាអើចឹងឥឡូវខ្ញុំក៏អភ័ព្រមកឯងខ្ញុំក៏ខោដែរតែខ្ញុំជួយមើលម្អនប៉ុន្តែពីឯងឈប់លក់តាមចាំខ្នល់នេះគួរថយផត់ឲ្យខ្នល់តិចតិចទៅហើយបងឯងមកហូបទៀតឯងម៉ូតូដាក់ឲ្យផត់ផត់ពីផ្លូវតិចទៅក៏លោកគេបើកបោមកលឿនប្រវឹងឲ្យអត់ដឹងទេណាបងព្រោះណាតែបងឯងហ្នឹងហើយកូនឯងចឹងដែរណាចាំពីពេលហ្នឹងទៅណែស្ដាប់ចាប់ពីពេលហ្នឹងទៅណាពេលយើងស្វឹងកំបើកបបដាក់បានឯឪពុកអឺប្រាប់ញយហើយថាស្វឹងសម្រាប់សិនចាំឆ្វាងចាំទៅទៀតបាទខ្ញុំខុសហើយឥឡូវយើងខុសទាំងអស់គ្នាទេឥឡូវយើងកែទាំងអស់គ្នាទៅហើយព្រួលគ្នាទៅកម្លាំងខ្លះសិនមកទៅចប់ប្រកបមកឆ្លងសួរមេតាខាងទៅអភ័យទោសផងដែរបាទសួរ